នចាប់ដៃជាមួយកម្ពុជាចែករំលែកចំណេះដឹងផ្នែកដោះមីនជាមួយអ៊ុយក្រែននិងប្រទេសផ្សេងផ្សេងរដ្ឋមន្ត្រីការបរទេសជប៉ុនលោកជំទាវយូគុបខាមីខាវ៉ាកាលពីពេលថ្មីៗនេះបានប្រកាសពីគម្រោងរួមគ្នាជាមួយកម្ពុជាដើម្បីចែករំលែកចំណេះដឹងនិងបច្ចេកវិទ្យាស្តីពីការកម្ចាត់មីនជាមួយប្រទេសជុំវិញពិភពលោករួមទាំងប្រទេសដែលកំពុងហែកហួរដោយសង្គ្រាមអ៊ុយក្រែនផងដែរលោកជំទាវខាមីខាវ៉ាបានធ្វើអត្ថាធិប្បាយក្នុងអំឡុងទស្សនកិច្ចទៅកាន់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលត្រូវបានបង្កើតឡើងក្នុងទសវត្សរ៍ឆ្នាំ1990នៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលរាប់ទសវត្សរ៍នៅកម្ពុជាកម្ពុជាត្រូវតតាំងជាមួយនឹងគ្រាប់មីនប្រមាណពី4លានទៅ6លានគ្រាប់និងយុទ្ធភណ្ឌមិនទាន់ផ្ទុះផ្សេងទៀតដែលបានទុកចោលពាសពេញទីជនបទលោកជំទាវខាមីខាវ៉ាបានកត់សម្គាល់ថាកម្ពុជាដែលរីកចម្រើនឥតឈប់ឈរក្នុងការកម្ចាត់មីននៅក្នុងប្រទេសរបស់ខ្លួនឥឡូវនេះគឺជាប្រទេសនាំមុខគេក្នុងសកម្មភាពកម្ចាត់មីនជុំវិញពិភពលោកដោយលោកជំទាវបន្ថែមថាជប៉ុនបានសហការយ៉ាងខ្ជាប់ខ្ជួនក្នុងបេសកកម្មកម្ចាត់មីនរបស់កម្ពុជាចាប់តាំងពីសង្គ្រាមស៊ីវិលមករដ្ឋមន្ត្រីការបរទេសជប៉ុនបានលើកឡើងថាក្នុងនាមជាកិច្ចសហប្រតិបត្តិការជាក់ស្ដែងក្រោមគំនិតផ្ដួចផ្ដើមមីនកម្ពុជារបស់ប្រទេសជប៉ុនប្រទេសជប៉ុននឹងផ្ដល់ជំនួយពេញលេញដល់សកម្មភាពមីនមនុស្សធម៌នៅក្នុងប្រទេសអ៊ុយក្រែនសប្ដាហ៍ក្រោយយើងនឹងផ្ដល់ឲ្យអ៊ុយក្រែននៅម៉ាស៊ីនដោះមីនដ៏ធំមួយហើយនៅខែក្រោយនេះនៅកម្ពុជាយើងនឹងបណ្ដុះបណ្ដាលបុគ្គលិកអ៊ុយក្រែនអំពីរបៀបដំណើរការម៉ាស៊ីនទន្ទឹមគ្នានេះលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលហៅកាត់ថាស៊ីម៉ាបានប្រាប់អ្នកសារព័ត៌មានថាអង្គភាពរបស់លោកនិងអ្នកបោះសម្អាតមីនក្នុងមូលដ្ឋានមានមោទនភាពចំពោះគំនិតផ្ដួចផ្ដើមដ៏សំខាន់នេះនិងគាំទ្រយ៉ាងខ្លាំងចំពោះយុទ្ធសាស្ត្រថ្មីនៃកិច្ចសហប្រតិបត្តិការនេះលោកបានបន្ថែមថាយើងរីករាយដែលបានចូលរួមក្នុងការចែករំលែកបទពិសោធន៍ជាមួយប្រទេសដែលមានបញ្ហាមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះសល់ពីសង្គ្រាមស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាអ្នកដោះមីនកម្ពុជាស្ថិតនៅក្នុងចំណោមអ្នកដែលមានបទពិសោធន៍ច្រើនជាងគេនៅលើពិភពលោកហើយជាច្រើនពាន់អ្នកត្រូវបានបញ្ជូនក្នុងទស្សវត្សកន្លងទៅក្រុមជំនួយរបស់អង្គការសហប្រជាជាតិទៅធ្វើការនៅអាហ្វ្រិញនិងមជ្ឈមបូព៌ាកម្ពុជាក្នុងឆ្នាំ2022បានចាប់ផ្ដើមបណ្ដុះបណ្ដាលអ្នកដោះមីនមកពីប្រទេសអ៊ុយក្រែនដែលរងគ្រោះដោយសារមីនដែលមានដងស៊ីតេខ្ពស់និងយុទ្ធភណ្ឌមិនទាន់ផ្ទុះផ្សេងទៀតខណៈដែលការឈ្លានពានរបស់រុស្ស៊ីនៅតែបន្តអូសបន្លាយអង្គការឃ្លាំមើលមីនរបស់អង្គការក្រៅរដ្ឋាភិបាលនៅក្នុងរបាយការណ៍ឆ្នាំ2022បានរាយបញ្ជីទាំងកម្ពុជានិងអ៊ុយក្រែនក្នុងចំណោមប្រទេសចំនួន9ដែលមានមីនច្រើនមានន័យថាពួកគេមានផ្ទៃដីដែលអាចមានមីនជាង100គីឡូម៉ែត្រការ៉េចាប់តាំងពីការបញ្ចប់នៃការប្រយុទ្ធគ្នានៅក្នុងប្រទេសកម្ពុជាមនុស្សជិត20,000នាក់បានស្លាប់និងប្រហែល45,000នាក់បានរងរបួសដោយសារគ្រឿងផ្ទុះសង្គ្រាមដែលនៅសេសសល់បើទោះបីជាអ្នកស្លាប់ប្រចាំឆ្នាំជាមធ្យមបានធ្លាក់ចុះពីច្រើនពាន់នាក់មកតែជាង100នាក់ក៏ដោយការបណ្ដុះបណ្ដាលអ្នកដោះមីនអ៊ុយក្រែនពីសំណាក់អ្នកជំនាញកម្ពុជាធ្វើឡើងនៅប្រទេសប៉ូឡូញក៏ដូចជាប្រទេសកម្ពុជាផ្ទាល់កម្ពុជាជាប្រទេសមួយក្នុងចំណោមសមាជិកអង្គការសហប្រជាជាតិជិត100ប្រទេសដែលបានគាំទ្រសេចក្តីសម្រេចថ្កោលទោសការឈ្លានពានរុស្ស៊ីប្រទេសជាច្រើនទៀតរួមទាំងសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់បានផ្ដល់ជំនួយដោះមីនដល់អ៊ុយក្រែនរួចហើយយោងតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សគ្រាប់មីនត្រូវបានកត់ត្រាក្នុងតំបន់ចំនួន11ក្នុងចំណោមតំបន់27របស់អ៊ុយក្រែនកងកម្លាំងរុស្ស៊ីត្រូវបានគេដឹងថាបានប្រើប្រាស់មីនប្រឆាំងមនុស្សយ៉ាងហោចណាស់13ប្រភេទចាប់តាំងពីខែកុម្ភៈឆ្នាំ2022